Cá sang song pro liên yun ho on trạ chiết nông pênh thay sầm rách ban đập ram phe rồi hai. Cổng rong sang song pro liên yun ho on trạ chiết nông pênh thay để thật nông nông khát cẩn đá cổng bông tai bàn to sạc cam mập hiệp giang màu mê nhất. Nông ca co sang nơ hết tha ra chana sầm pon nia nia nông nông cổng rong. Ruom chiều muôi nâng ca chạ đầy bồng pênh đã ra hot một đòn pênh ní sầm rách ban lật pha pro man đập ram phe rồi nay cổng rong sờ rập tiếng mùi. លោក ស៊ីន ចាន់សេរីវុត្ថាអ្នកនាំពាក្យរដ្ឋលេខាធិការអាកាសចរស៊ីវិលបានមានប្រសាសន៍ប្រាប់គេហទំព័រប្រពៃទិអាស៊ីនៅថ្ងៃទី23 ខែវិច្ឆិកាឆ្នាំ2020នេះថាគិតត្រឹមចុងខែវិច្ឆិកានេះលទ្ធផលនៃការសាងសង់ប្រលានយន្តហោះអន្តរជាតិភ្នំពេញថ្មីសម្រេចបានប្រមាណ 15% ដែលតាមការប៉ាន់ស្មានអាចនឹងចប់សពគ្រប់តាមផែនការដែលមានបានកំណត់ក្នុងឆ្នាំ2023ខាងមុខនេះលោកបានបញ្ជាក់ថាកាលពីប្រមាណថ្ងៃមុនមានការអាក់ខានបន្តិចដោយសារតែចំនួនទឹកភ្លៀងប៉ុន្តែវាមិនមែនជាឧបសគ្គធំនោះទេព្រោះពេលនេះពួកគាត់កំពុងតែបន្តសកម្មភាពដែលវាមិនមានអីរាំងស្ទះឬយឺតយ៉ាវនោះទេពួកគាត់កំពុងតែមមាញឹកក្នុងការកសាងទៅតាមផ្នែករបស់ពួកគាត់ផ្សេងគ្នាលោកបន្តថានៅក្នុងការសាងសង់នេះមានការបែងចែកផ្នែកផ្សេងគ្នាដោយផ្នែកខ្លះធ្វើបានច្រើនហើយផ្នែកខ្លះទៀតធ្វើបានតិចប៉ុន្តែជារួមខ្ញុំបូកសរុបជាលទ្ធផលឃើញថាវឌ្ឍនភាពនៃហេដ្ឋារចនាសម្ព័ន្ធនៃគម្រោងទាំងមូលសម្រេចបានលទ្ធផលប្រមាណ 15% ហើយអភិបាលខេត្តកណ្ដាលលោកគង់សុភ័ណ្ឌធ្លាប់បានមានប្រសាសន៍កាលពីពេលកន្លងទៅនេះថាគម្រោងប្រលានយន្តហោះអន្តរជាតិភ្នំពេញថ្មីនេះបានសាងសង់លើផ្ទៃដីទំហំ 2600 ហិកតាស្ថិតនៅក្នុងខេត្តកណ្ដាលនិងតាកែវទំហំដីនៅខេត្តកណ្ដាល 2227 ក្បាលដីស្មើនឹង 2441 ហិកតានិងខេត្តតាកែវ360 ក្បាលដីស្មើនឹង 158 ហិកតាជាមួយនឹងទុនវិនិយោគ $1,500 លានដុល្លាររបស់ក្រុមហ៊ុនសាជីវកម្មវិនិយោគក្រៅប្រទេសហៅកាត់ថា OCIC ដោយដំណាក់កាលទី1នឹងត្រូវបញ្ចប់ការសាងសង់ក្នុងឆ្នាំ2023នេះពាក់ព័ន្ធទៅនឹងផលប៉ះពាល់នៃគម្រោងរដ្ឋបាលខេត្តកណ្ដាលបានដោះស្រាយបញ្ហាសំណង់មិនរៀបរយមួយចំនួនប្រជាពលរដ្ឋនៅក្នុងដីប្រលានសរុប176 គ្រួសារក្នុងនោះ11គ្រួសារទទួលប្រាក់គោលនយោបាយ $2,000 ដុល្លារក្នុងមួយគ្រួសារនិង165គ្រួសារទៀតទទួលយកការដោះដូរដីទៅកន្លែងផ្សេងសម្រាប់សង់លំនៅឋានរស់នៅដោយរាល់ការដោះស្រាយផលប៉ះពាល់ពីគម្រោងប្រលានយន្តហោះនៅក្នុងខេត្តកណ្ដាលឈលលើការយោគយល់និងដោះស្រាយដោយសន្តិវិធីដោយពុំឲ្យប្រជាពលរដ្ឋរូបណាពិបាកនោះទេប្រលានយន្តហោះថ្មីនេះត្រូវបានរចនាឡើងលំដាប់ថ្នាក់ 4S ជាអាកាសយានដ្ឋានធំបំផុតលំដាប់ទី9នៅក្នុងពិភពលោកដែលស្ថិតនៅលំដាប់ពីក្រោយអាកាសយានដ្ឋាន Chicago O'Hare និងលំដាប់មុខអាកាសយានដ្ឋានអន្តរជាតិទីក្រុងប៉េកាំងរបស់ប្រទេសចិននៅពេលសាងសង់ចប់អាកាសយានដ្ឋានថ្មីនេះនឹងមានសមត្ថភាពទទួលយន្តហោះដឹកជញ្ជូនធំធ្ងន់ផ្លូវឆ្ងាយដែលប្រើប្រាស់ទុនវិនិយោគសរុប $1,500 លានដុល្លារអាមេរិកក្នុងនោះទឹកប្រាក់ $1.1 លានដុល្លារជាកម្ចីពីធនាគារបរទេសនិង280លានដុល្លារទៀតជារបស់ក្រុមហ៊ុន CAIC របស់លោកអគ្គនាយកពងខៀវខ្សែអាកាសយានដ្ឋានអន្តរជាតិមួយនេះអាចនឹងទទួលអ្នកដំណើរបានប្រមាណ 13 លាននាក់នៅក្នុងឆ្នាំ2023ហើយ 30 លាននាក់នៅក្នុងឆ្នាំ2030និង 50 លាននាក់នៅក្នុងឆ្នាំ2050